ច្រើនពួកយាយយំនៅនេះគេហៅអូសាកា Casual Park ហ្នឹងដូចសួនបោះប្រាសាទមួយដូចប្រាសាទស្ដេចត្រាញ់នៅអូសាកានេះប៉ុន្តែខ្ល้ายទៅជាកន្លែងទេសចរវិញណាអឺថ្ងៃអាទិត្យហើយថ្ងៃនេះចំត្រូវថ្ងៃសង្ក្រាន្តខ្មែរយើងធ្វើនៅជប៉ុនប៉ុន្តែញាតិញោមនៅក្បែរនេះផែបានមកអញ្ចឹងបើមិនញាតិញោមនៅឆ្ងាយទេផែបានមកនេះអូនសិន3នាក់សិនអ្នកមករៀនណាអឺមករៀនពីខាងអាយើងមិនទាន់រើសជំនាញទេក៏រើសហើយហើយរើសហើយពីនោះមកហើយនៅនេះគេហាត់ប្រានព្រោះគួចាប់អារម្មណ៍ទៅញាតិញោមប្រជាជនគេនេះគឺគេអាសកម្មគេមិននៅស្ងៀមទេព្រោះដូចគេរៀបចំឲ្យលឿនអញ្ចឹងហ្មងព្រោះជីតែភ្លើងឯងជីតែភ្លើងនៅអាថ្មមើលចង់ពលមុខអត់តែភ្លើងនោះអឺល្បីជាងគេខែនេះគេមើលផ្កាសាគូរ៉ានេះបាទជប៉ុនគេអានថាម៉េចសាគូរ៉ាឯងគាត់ហ្នឹងម៉េចសាគូរ៉ាអញ្ចឹងហេវិញគេអានដូចមិនវែងដូចយើងឯងនេះគេល្បីផ្កានេះដឹងខែនេះខែដូចជាអដូវវារីកតែប្រហែលជា2អាទិត្យអីប៉ុណ្ណឹងឯងបើមើលឮសលេងអត់នេះនឹងហ្នឹងអអត់អត់ស្លអូញាតញោមអត់តន់ងើបពីគេយ៉ាងនៅស្រុកខ្មែរដោយសារលើ2ម៉ោងមើលឥឡូវឧទោម៉ោង8ម៉ោង8នៅម៉ោង10អេម៉ោង8ម៉ោង10មិញយើងមកយើងម៉ោងចឹងនៅនោះទៅម៉ោង6ឯងបានងើបពីគេថ្ងៃអាទិត្យដែរថ្ងៃអាទិត្យហ្នឹងឯងនេះញាតិញោមនៅស្រុកហ្នឹងគេល្បីរឿងផ្កាសាគូរ៉ានេះនេះផ្កាសាគូរ៉ានេះអឺមនុស្សម្នាមកមើលផ្កាសាគូរ៉ាណាឫសបដាបដាហើយញាតិញោមមើលនៅក្នុងនេះអឺផ្កាសសប៉ុន្តែចំណុចមួយដែលដូចថាផ្កាអញ្ចឹងប៉ុន្តែទាញភ្ញៀវតាមពិភពលោកមកមើលបើជប៉ុនវាមានលក្ខណៈពិសេសមួយវាចេះច្នៃរបស់ដូចថាតិចតួចប៉ុណ្ណាដូចថាឲ្យអស់ចាឧទាហរណ៍ដើមអាសៃស្រុកណាក៏មានដើមអាសៃដែរដឹងឮសលេងអត់ចាំមើលអូនឯងមានគេខមមិនទេមានខមមិនបើគេខមមិនថាអត់អីទេឮសលេងដែរមិនអីទេណែញោមចង់និយាយថាគេចូលចិត្តធ្វើរបស់តិចតួចប៉ុន្តែឲ្យមានតម្លៃ
ឆ្កែឈ្មោះអីទេនៅដែលថានៅតូក្យូដែលស្រឡាញ់ម្ចាស់នោះគេធ្វើរូបសំណាកមនុស្សរាប់ពាន់រាប់ម៉ឺនរាប់សែនទៅថតរូបឆ្កែមួយនោះដែរហើយដើមអាស័យយើងទៅឬក៏ស្អីតិចតួចអញ្ចឹងអានឹងនឹងជាបច្ចេកទេសរបស់គេនេះញាតិញោមមើលឲ្យចិត្តមើលកាសាគូរ៉ាគាត់ថាវាដើមវាអត់មានអត់មានស្លឹកវាឡើងលើឡើងលើតិចអឺមានពេលស្លឹកមានពេលស្លឹកវាមានពេលផ្កាណូណូទៅខាងណូមើលតើផ្កាសាគូរ៉ាហ្នឹងអញយោមើលស្អីច្បាស់ទេដោយសារណែមកខាងនេះទីផ្កាសាគូរ៉ាប៉ិនដល់ពេលហើយទៅរួយអស់ហើយរួយសោះមេឈើសោះមេឯងហើយនេះតែចំណុចមួយដែលថាជប៉ុននាំឲ្យអាយុវែងហ្នឹងគឺថាវាអត់នៅស្ងៀមហ្នឹងវាជួយចិត្តតបរត់ជួយចិត្តតដើរហើយហើយធ្វើដំណើរត្រូវតែដើរហ្នឹងហ្មងវាជិះទេភ្លើងអត់ស្ូវមានអត់ស្ូវមានឡានណាមែនទេហ្នឹងហើយហើយបើឡានក៏មិនស្ូវសម្បូរដូចស្រុកយើងដែរគេនៅក្រុមដីភាកច្រើននេះសតើកន្លែងគេរត់ហាត់ប្រានជាចំណុចមួយដូចថាគេឲ្យមនុស្សហ្នឹងសកម្មដល់សកម្មវាមានឱកាសហាត់ប្រានធ្វើឲ្យសុខភាពល្អកន្លែងនេះកន្លែងរៀបចំកម្មវិធីសង្ក្រាមខ្មែរយើងអរតិគុណមុនមកហើយតោះនោះឃើញលោកហើយមិញអូនោះលោកមកនេះគេទុកដើមឈើគាត់នឹងម្លប់អីចឹងអត់ឯងទឹកកូនសោះលោកម្ដងហ្នឹងនេះគេមានដើមឈើនៅយើងបើតាមពិតទៅអឺមានកន្លែងដែលមានដើមឈើច្រើនអញ្ចឹងអាចជួយទប់ទល់កម្ដៅបានខ្លះដែរនេះអានឹងទីធ្លាដូចរបៀបស្តាតដូចរបៀបអីចឹងកន្លែងនេះណាមើលហាត់ប្រានហើយយើងសុំកន្លែងគេធ្វើកម្មវិធីចូលឆ្នាំណាកន្លែងនេះគេមានស្តង់លក់នេះបាត់ដល់ថ្ងៃទេដល់ក្តៅអត់អឺនេះ
រៀងក្តៅតិចតិចអីបើយូរក្តៅទេនេះអូនណាអូយើងយ៉ាងផោហកបាយអូបបបបបណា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 នេះតាមមកអូអូសាទុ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 ហកបាយហកបាយនេះខ្មែរយើងតាអូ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 អត់អីពាក់បិជើងចាស់អត់អីទេអូខេអូខេ Thank you thank you អាលីកតូអើអើអើអូអូសាទុសាទុសំពោចៃអើសាទុពោចុពោចុវនជុសសាបាទស្អីសក់ណាណាថៃគុំថៃគុំថៃគុំជុពោណាបាទស្អីសក់សម្រាប់ជោគជ័យណាហ្នឹងហើយចាស់ចាស់ចាស់ឃើញងើបចាស់ងើបចាស់ងើបចាស់អូតាមកបងអុកបងថៃគុំអូបងបងថៃពោថៃពោណាដៃគាត់មិនថាធំនេះទៅប្រពន្ធផងអូអើសាទុសាទុអូននេះចឹងចឹងអូអូសាទុសាទុអបបាយទៅពពពអត់អីទេមកសុខបាយសុខបាយអឹងហ្នឹងណាបន្ទាប់ពីនេះមកវិញបានបានច្បាស់អឺលើកលើកលើកដៃស្ពះណាអើបបបសាទុសាទុបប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 បាទគាត់និយាយតាមប៉ុស្តិ៍ទីហ្នឹងចង់ជឿស្ការអីដែរណាណាណាអរគុណបងបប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 Okay. You come with me. No. Thank you. You boy with me. あなたのスマホからギャラクシーの迎えはケーブルを挿すだけ。あ。あ、そうね、ジャパンのね。ジャパン。まあ。なんかな。អើកុំបាយគៀកពេកកុំបាយគៀកពេកអូខេផ្លែនៅជប៉ុនរបស់ផ្លែនៅជប៉ុនកោវត្តនេះគ្រឿងតបាល់សៃអីនេះនៅផ្លែវានៅផ្លែដែរនេះក្លាឃ្លោកក្លាមានក្លាឃ្លោកទៀតដៃបាយចង់ជួយថតទៅវិញផងពីបងតែនេះបានេះតែសួស្តីឆ្នាំថ្មី
នេះកន្លងធ្លាចូលខ្លួនហងធ្លាចូលហើយចិត្តហ្នឹងគេមានលៃលេងកីឡាវាយកូនវាយកូនបាល់នៅជប៉ុនគេពេញនិយមលេងជាងគេនេះវាមានតែនៅក្នុងនេះហើយមាននៅក្រៅនេះហើយនៅក្នុងក៏មានទៀតនៅក្នុងក្នុងខាងនោះពីជនគេនេះគេវឹកហាត់ដបងមុនលេងដែលជប៉ុនគេហៅថាយ៉ាខ្ជូកីឡាវាយកូនបាល់នេះក្រៅពីកីឡាបាល់ទាត់នៅជប៉ុនគឺគេល្បីយ៉ាងខ្ជិលនឹងខ្លាំងជាងគេព្រោះវាគឺជាកីឡារបស់ជប៉ុនហ្មងអញ្ចឹងមានអ្នកលេងច្រើនសម្បីក្មេងៗមកហាត់ប្រាណនៅហ្នឹងពីច្រើនក៏លេងល្បាយយ៉ាងដែរហើយនេះកន្លែងតង់យើងហើយនឹងគុំតន្ត្រីខាងលើនោះហើយនៅខាងក្រោយបំផុតរៀងតូចនោះនឹងអាចហៅអូសាកាជោអូសាកាជោហ្នឹងគឺល្បីជាងគេនៅទីក្រុងអូសាកាបើយើងនៅជុំវិញហ្នឹងយើងអាចឡើងទៅអត់ឲ្យអស់លុយទេប៉ុន្តែបើយើងចង់ឡើងលើប្រាសាទហ្នឹងអស់អស់លុយយ៉ាងនេះជុំវិញនឹងបានតែយើងឡើងអត់បានទេណានេះគេប្រហែលជាក្រុងបាលីមិនទូមុននេះឆាកថ្ងៃនេះដូចជាមានតារាចម្រៀងមកស្រុកខ្មែរច្រើនដែរដូចជាអ៊ីណូឯហ្នឹងហើយនឹងកញ្ញាខ្ញុំមកដែរអាឡូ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 ទីទៀតHello. Testing. Testing. ហើយទៅលៃដេចកូនវិញព្រោះប្រហែលជាមានមនុស្សច្រើននៅចាំគ្រប
ចាអត់អត់ដាឡាយហងមើលចេញបាត់តិចនេះអូខេអូខេ finish អូ finish